នំបញ្ចុកទឹកប្រហុកគឺជាមុខម្ហូបមួយយ៉ាងដែលល្បីខ្លាំងមែនទែនប្រចាំខេត្តសៀមរាបបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹកឃើញថាចង់ញ៉ាំម្ហូបហ្នឹងហើយមេឃភ្លៀងអញ្ចឹងសបូរត្រីស្រែខ្លាំងមែនទែនអញ្ចឹងក៏ទៅផ្សារទៅឃើញមានគេលក់ត្រីស្រែច្រើនហើយសិតទៅត្រីដែងអីអញ្ចឹងណាបងប្អូនទាំងអស់គ្នាក៏នឹកឃើញថាប្រពួរមីង6អីហ្នឹងទិញនំបញ្ចុកមកធ្វើនំបញ្ចុកទឹកប្រហុកញ៉ាំអញ្ចឹងចាប់ផ្ដើមតំបងគឺចាប់ផ្ដើមអាំងត្រីត្រីនេះច្រើនខ្លាំងមែនទែនបងប្អូនអាំងឲ្យក្រៀមក្រៀមអញ្ចឹងមកនិយាយពីថាត្រីបើយើងស្រែធម្មជាតិអញ្ចឹងទៅសាច់វាលឿងល្អកហ្មងហើយវារៀងទុយទុយល្មមណាពេលដែលអាំងទៅឡើងក្រៀមហ្មងបងប្អូនទាំងអស់គ្នាតំណងខ្លាំងមែនទែនហើយមុខម្ហូបមួយមុខនេះបងប្អូនអាចញ៉ាំជំនួសបាយក៏បានឬមួយក៏យើងញ៉ាំធ្វើជាអាហារជប់ជុំគ្រួសារក៏បានដែរថ្ងៃនេះខ្ញុំធ្វើហ្នឹងវាចំថ្ងៃចាប់ជុំណាអញ្ចឹងយើងជប់ជុំគ្នាមួយថ្ងៃទៀតដោយការញ៉ាំម្ហូបបែបថាស្រុកស្រែនំមាននំបញ្ចុកមានត្រីមានបន្លែមានអីអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងម្ហូបមួយពេលនេះគឺថាឆ្ងាញ់ខ្លាំងមែនទែនហើយអ្វីដែលខ្វះអត់បានហ្នឹងគឺបន្លែបងប្អូនទាំងអស់គ្នាស្រស់ក៏បានឬមួយក៏ស្រស់ក៏បានដែរមានតកួនមានសណ្ដែកគួរស្ពៃឬមួយក៏ត្រសក់អីហ្នឹងដាក់មកអស់មកយីទៅគឺច្រើនពេលណាល្អពេលហ្នឹងបងប្អូនជួយចិត្តបន្លែអីដាក់តាមហ្នឹងទៅបងប្អូនហើយនេះទឹកប្រហុកធ្វើហើយឯតំណងឯងបងប្អូនទាំងអស់គ្នាជាមួយនឹងត្រីរបស់យើងក៏អាំងហើយនំបញ្ចុកក៏ហើយដែរនំបញ្ចុកនេះច្រើនគីឡូដែរដោយសារតែខាងខ្ញុំញ៉ាំគ្នារៀងច្រើនដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នាខ្ញុំគ្រាន់តែនិយាយថារៀងឃ្លៀនអញ្ចឹងណាមកដល់មានណាតែប៉ុន្តែមិញរៀបចំហើយនឹងមកដល់ឆ្អិនខ្ញុំហូបយកហូបយកបងប្អូនបងប្អូនណាខ្លះអត់ធ្លាប់បានហូបខ្ញុំពីរដងឯងដោយសារតែលើកមុនបានប្រាប់ពីរបៀបធ្វើទឹកផុកតែលើកនេះគឺអត់បានប្រាប់ទេបងប្អូនទាំងអស់គ្នាហើយនឹករសជាតិក៏មកធ្វើញ៉ាំភ្លាមភ្លាមតែម្ដងដោយសារអីគ្រឿងផ្សំគឺយើងងាយស្រួលរកខ្លាំងមែនតើតែតែបន្លែមកធ្វើទឹកប្រហុកត្រីចាមានត្រីអីដាក់អាំងត្រីហ្នឹងណាបងប្អូនមានត្រីទុកក៏បានត្រីដាញ់ក៏បានត្រីអីក៏បានដែរដែលបងប្អូនគិតថាចូលចិត្តចឹងណាហើយនំបញ្ចុកក៏យើងទិញមករៀងតម្លៃធូរថ្លៃដែរអញ្ចឹងមុខម្ហូបមួយមុខនេះមើលទៅរៀងសាមញ្ញធម្មតាប៉ុន្តែរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនទែនហើយបើយើងញ៉ាំជប់ជុំគ្រួសារអីទៀតគឺកាន់តែអែមនំគ្នាញ៉ាំបណ្ដើរនិយាយគ្នាលេងបណ្ដើរអីចឹងណាបងប្អូនសុបាយខ្លាំងបងប្អូនណាដែលជប់ជុំគ្រួសារហើយអត់ដឹងថាគួរញ៉ាំអីក្រៅពីសាច់អាំងស៊ុបអីចង់បដូរបរិយាកាសអីអញ្ចឹងអាចមកធ្វើមុខម្ហូបមួយមុខនេះបានដោយសារអីវាងាយស្រួលស្រួលហើយញ៉ាំជុំគ្នាទៅវាបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនជាពិសេសសម្រាប់អ្នកដែលអត់ដែរភ្លក់ដូចខ្ញុំពីមុនអញ្ចឹងគឺអត់ដែរភ្លក់ទេឬតែគេញ៉ៃហើយដំបូងអត់តើអត់សើហ៊ានញ៉ាំណាបងប្អូនដោយសារខ្ញុំអត់សើចិត្តញ៉ាំប្រហុកតែដល់ពេលធ្វើហើយអញ្ចេះវិញនិយាយពេលថានំបញ្ចុកមួយគីឡូម្នាក់ឯងអីសឹងតែថាញ៉ាំអត់គ្រប់ទេបងប្អូនវាឆ្ងាញ់ញ៉ាំប្លែកមែនតើយើងវាប្លែកជាងយើងញ៉ាំជាមួយនឹងទឹកសឡខ្មែរឬក៏សឡការីអីអញ្ចឹងណាអ្នកដែលគាត់អត់ដែរសាអីមកមកសាកធ្វើញ៉ាំទាំងអស់គ្នាបងប្អូនហើយវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំអរគុណជួបគ្នាវីដេអូក្រោយបាយបាយជម្រាបលាឯងមិនទៅទីយកបាយបាំងខ្លាំងអីឡើយនេះតែឯងអញ្ចឹងឡានមកតែ